កម្មវិធីព័ត៌មានដោយស៊ុងសុភារីដំណាងរាជបកប្រឆាំងបញ្ញារក្សានិងការពាររចនាសម្ព័ន្ធបកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាប្រតិកម្មទីសហគមន៍អន្តរជាតិគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបកប្រឆាំងកំពុងធ្វើបច្ចុប្បន្នភាពចំនួនមន្ត្រីដែលចុះចូលបកកាលណាដើម្បីដាក់អ្នកថ្មីចំនួនលោកត្រាំបំពេញទស្សនកិច្ចផ្លូវការនៅចិនជាលើកដំបូង លោកម៉ាក្រុងទៅអេមីរ៉ាអារ៉ាប់រួមដើម្បីកសាងមូលដ្ឋានឥទ្ធិពលបារាំងនៅតំបន់ឈូងសមុទ្រទីក្រុងញូដេលីដល់ធំរបស់ឥណ្ឌាកំពុងប្រឈមមុខនឹងការបំពុលបរិយាកាសដ៏ខ្លាំងក្លាអេរ៉ាស៊ីតំណាងរាជបកប្រឆាំងចំនួន41រូបបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃពុធនេះប្រាជ្ញារក្សានិងការពាររចនាសម្ព័ន្ធបកបើទោះបីជាសពថ្ងៃនេះគណៈបកសង្គ្រោះជាតិត្រូវរងការគំរាមជារៀងរាល់ថ្ងៃថានឹងត្រូវរំលាយចោលក៏
ដែលជាប្រធានបកព្រមទាំងអ្នកនយោបាយដទៃទៀតផងដែរអមរជនាជួនបរមីន សិកដីខាងការកំរាស់ 4 ដំណាងរាជសារសិបីរូបរបស់បកប្រឆាំងដែលក្នុងនោះរួមមានទាំងលោកម៉ៅមនីវ័នដែលធ្លាប់រងការចាត់ប្រកាន់តែក្បត់បកផងបានបន្តអំពីវនីវឲ្យអ្នកគ្រប់គ្រងនិងសមាជិកគ្រប់ជាន់ថ្នាក់នៅទូទាំងប្រទេសរក្សាជំហររបស់ខ្លួនពលគឺបកប្រឆាំងចង់ឲ្យម្នាក់ម្នាក់ត្រូវតែស្មោះត្រង់កុំជឿទៅតាមការឃោសនារបស់បកផ្សេងឲ្យក្បត់ឧត្តមគតិនិងក្បត់ឆន្ទៈរាជដែលបោះឆ្នោតឲ្យសម្រាប់ដំណាងរាជគណៈបកសង្គ្រោះជាត
ដែលបានចាប់ខ្លួនលោកកឹមសខានិងការប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិនោះគឺថាជាប្រតិកម្មមិនដឹងអង្គហេតុនិងអង្គច្បាប់ហើយលោកថាប្រតិកម្មបែបនេះគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជា ក្លែងរបស់លោកនាយករដ្ឋមន្ត្រីបែបនេះធ្វើឡើងនៅក្នុងជំនួបជាមួយកម្មករជាង10000នាក់មកពីតាមរោងចក្របួចំនួនក្នុងខណ្ឌដង្កោនៃព្រឹកថ្ងៃពុធនេះសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយយើងបានផ្ញើសារបាញ់មិញថាសុំគុំបំផ្លាញយើងសុំគុំសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាដែលនឹងត្រូវធ្វើការបោះឆ្នោតនៅឆ្នាំ2023ខាងមុខ ដែលជាការបោះឆ្នោតជ្រើសរើសសមាជិកសភាដោយគណៈបកជាច្រើនចូលរួមសង្គមបំផ្លាញយើងសម្លាប់យើងតាមរយៈនៃការបោះឆ្នោតអសកលជ្រើសរើសសភាតាមរយៈអង្គបោះឆ្នោតដែលមានក្រុមប្រឹក្សាឃុំសង្កាត់ចំនួននឹងគណៈបកនយោបាយមួយចំនួនចូលរួមនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2018សំគមបំផ្លាញប្រជាធិបតេយ្យ សន្តិភាពនិងប្រជាធិបតេយ្យនៅប្រទេសរបស់យើងសង្គមប្រតិកម្មដោយខ្វះការពិចារណាអំពីអង្គហេតុនិងអង្គច្បាប់នៅក្នុងប្រទេសរបស់យើង
ចាសសូមបញ្ជាក់ថាចាប់តាំងពីមានការចាប់ខ្លួនលោកកឹមសុខានិងការប្តឹងរំលាយគណៈបកសង្គ្រោះជាតិមកនោះសហគមន៍អន្តរជាតិរួមមានសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងអង្គការអន្តរជាតិផ្នែកសិទ្ធិមនុស្សជាពិសេសគឺសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកបានទទូចឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខានៅត្រឹមថ្ងៃទី9ខែវិច្ឆិកាស្អែកនេះជាមួយគ្នានោះសហគមន៍អន្តរជាតិក៏ទាមទារឲ្យបោះបង់ចោលនៅផែនការរំលាយគ
មន្ត្រីនាំពាក្យរងនៃស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោកដេវីតជូសាបានបញ្ជាក់ចំហថាសហរដ្ឋអាមេរិកនឹងនៅតែបន្តគាំទ្រគោលដៅសម្បោសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឲ្យអស់ពីកម្ពុជាត្រឹមឆ្នាំ2023លោកដេវីតជូសាបញ្ជាក់ថាចំនួនផ្នែកបោសសម្អាតយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនេះគឺជាចំណុចអាទិភាពមួយរបស់ក្រសួងការបរទេសអាមេរិកដែលរហូតមកទល់ពេលនេះអាមេរិកបានចំណាយថវិកាអស់ជាង100 30ម
ដោយថាស្ថានទូតអាមេរិកបានសម្រេចកាត់ផ្តាច់ជំនួយមនុស្សធម៌របស់ខ្លួនមកឲ្យស៊ីម៉ាក់ចាប់ពីដើមខែមករាឆ្នាំ2017តទៅតបទៅនឹងការលើកឡើងនេះលោកដេវីតចូសាបញ្ជាក់ថាកម្មវិធីជំនួយបច្ចុប្បន្ននេះនឹងបញ្ចប់នៅខែធ្នូឆ្នាំ2017ក៏ប៉ុន្តែសារ៉ាអាមេរិកមានបំណងរៀបចំគម្រោងស្នើសុំថវិកាមួយដែលមានការពិគ្រោះយោបល់គ្នាជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែលនឹងដាក់ចេញនៅក្នុងខែវិច្ឆិកានេះ ស្របពេលដែលមន្ត្រីបកសង្គ្រោះជាតិកំពុងតែបន្តទៅចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាតាមការដង្ហោយហៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដល់ពេលនេះគណៈបកប្រឆាំងកំពុងតែត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ថាតើមន្ត្រីរបស់ខ្លួនចំនួន លោកសុនថៃប្រធានក្រុមដំណើររៀននឹងជាអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់ឲ្យដឹងថាមកដល់ពេលនេះគណៈបកប្រឆាំងបានរកឃើញជាបឋមថាមានមន្ត្រីនិងសមាជិកក្រុមប្រឹក្សារបស់ខ្លួនប្រមាណជា50 8រូបហើយដែលបានទៅចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាចំនួននេះគឺខុសគ្នានឹងអ្វីដែលអះអាងដោយអ្នកនាំពាក្យរបស់គណៈបកកណ្ដាលណៃ នឹងទួលេខរបស់សារព័ត៌មានអនឡាញFresh News អ្នកនាំពាក្យបកកណ្ដាលណៃថាមន្ត្រីបកប្រឆាំងចុះចូលជាមួយនឹងបកកណ្ដាលណៃមានដល់ទៅជាង100នាក់ចំណែកសារព័ត៌មានFresh News វិញដែលជាបណ្ដាញព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាបានបង្ហាញថាមានដល់ទៅជាង80នាក់ សម្រាប់អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅពេលដែលគណៈបកសរុបបានជាផ្លូវការនៅចំនួនមន្ត្រីដែលបានទៅចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះគឺគណៈបកនឹងអនុវត្តទៅតាមនីតិវិធីដោយលុបឈ្មោះពួកគេចេញពីបញ្ជីបកនិងឈានទៅដល់តំណែងក្នុងនាមតំណាងឲ្យគណៈបកថែមទៀតប្រសិនបើគណៈបកសង្គ្រោះជាតិមិនត្រូវបានគេរំលាយ ជុកវាសនារបស់គណៈបកប្រឆាំងនឹងត្រូវសម្រេចនៅថ្ងៃទី16វិច្ឆិកាខាងមុខនេះជាថ្ងៃដែលតុលាការកំពូលនិងបើកសវនកម្មជំនុំជម្រះថាតើត្រូវរំលឹកគណៈបកសង្គ្រោះជាតិចោលឬក៏យ៉ាងណានោះក៏ប៉ុន្តែមុនសវនកម្មមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ក្តីក្តីរួចទៅហើយថាគណៈបកសង្គ្រោះជាតិនឹងត្រូវរំលឹកចោល លោកសុកអេសាននិងគណៈបកប្រជាជនកម្ពុជាបានគូបញ្ជាក់ថាប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវបានរំលាយនោះសមាជិកភាពតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាចេញពីគណៈបកប្រឆាំងនឹងត្រូវអស់សុពលភាពដោយស្វ័យប្រវត្តិដូច្នេះគណៈបកប្រឆាំងមិនមានលទ្ធភាពណាយកសមាជិកភាពរបស់គណៈបកមកចំនួនតាមលេខរៀងបន្តបន្តនោះទេ ទាំងលោកសុកអេសាននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសិតតែបានអំពាវនាវឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិមកចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាដើម្បីរក្សាតំណែងរបស់ខ្លួនបើទោះបីជាមានការអំពាវនាវដូច្នេះនិងមានមន្ត្រីខ្លះរបស់ខ្លួនបានទៅចុះចូលជាមួយគណៈបកកាន់អំណាចរួចទៅហើយក៏ដោយក៏គណៈបកសង្គ្រោះជាតិមិនព្រួយបារម្ភនោះឡើយមិនព្រួយបារម្ភបើតាមលោកសុនឆៃគឺមន្ត្រីបកប្រឆាំងដែលទៅចុះចូលជាមួយគណៈបកប្រជ
ដែរ
គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជបបានបញ្ជាក់ឲ្យដឹងថាក្រុមថ្ងៃទី 6 ខែកញ្ញាដល់ថ្ងៃទី 6 ខែវិច្ឆិកាអ្នកត្រូវលុបឈ្មោះចោលមានចំនួនជាង 1 ថ្ងៃបិទបញ្ចប់នៃការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតម្ដងអង្គការជំនាញខាងកិច្ចការបោះឆ្នោតនៅកម្ពុជានិងកោជបបានអំពាវនាវឲ្យប្រជាពលរដ្ឋដែលគ្រប់អាយុហើយមិនទាន់បានទៅចុះឈ្មោះបោះឆ្នោតត្រូវទៅចុះឈ្មោះបោះឆ្នោតឲ្យបានមុនថ្ងៃទី 9 ខែវិច្ឆិកាកោជបបញ្ជាក់ថាអ្នកមិនបានចុះឈ្មោះនិងមិនមានឈ្មោះនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ 2018ខាងមុខនេះទេ នៅប្រតិភពនេះក្នុងពិធីសំណេះសំណាលជាមួយកម្មករកាត់ដេរនៅចំការដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសខ្លាំងៗចំពោះរដ្ឋមន្ត្រីក្រសួងកសិកម្មអំពីការធ្វើច្បាប់ដីកសិកម្មច្បាប់ដីកសិកម្មដែលក្រសួងកសិកម្មកំពុងតែព្រៀងត្រៀមដាក់ទៅសភាអនុម័តនាពេលខាងមុខតែទទួលរងការជំទាស់យ៉ាងខ្លាំងពីក្រុមកសិករសូមស្ដាប់អមរជនា ចំពោះសេចក្តីព្រៀងច្បាប់ស្ដីពីដីកសិកម្មលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាប្រសិនបើមិនចាំបាច់ទេកុំធ្វើនាំតែខាតពេលសម្រាប់ប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ហាធំជាងគេនាពេលនេះគឺការបែងចែកតំបន់ដាំដុះដើម្បីឲ្យស្របទៅតាមលក្ខណៈភូមិសាស្ត្រក្នុងនោះដីធ្លីណាដែលអាចដាំដុះស្រូវបានត្រូវដាំស្រូវប៉ុន្តែបើដាំស្រូវមិនបានទេគួរងាកទៅដាំដំណាំអ្វីផ្សេងដូចជាដាំអំពៅជាដើមនេះបើតាមលោកនាយ
lang bun topi dam nang ka seko mok pi mapay bun khat ka pi tra ang kia ti prampi vichika man tfer sam sat ka sat muay jum toh nung som a lup chal sik day princh babs day pi day ka sekam sik day princh babs day pi day ka sekam min dap bay jum puk nung muay roi pram bay mitra e lai ni kampong ta sat nek nong dai krasung ka sekam ne lai krasung ka sekam krong ban chop ka princh bab ni ne chong chnam pi pon da prampi dam bay dak te rot sap pia pi nit nung sam rat ni pil khang muk luk veng sa khon rom mantre krasung ka កសិកម្មនេះមានសារៈសំខាន់ណាស់ពីព្រោះថាច្បាប់នេះជួយលើកកម្ពស់ការធ្វើកសិកម្មបែបប្រមូលផ្ដុំនិងគ្របដណ្ដប់ទៅលើអ្នកវិនិយោគដែលទទួលបានដីសម្បត្តិដោយរៀបរៀងពួកគេមិនឲ្យកាប់ព្រៃឈើដោយគ្មានការអនុញ្ញាតពីក្រសួងកសិកម្មព្រមទាំងបញ្ហាផ្សេងៗទៀតនេះបើតាមលោករដ្ឋមន្ត្រីប៉ុន្តែសម្រាប់ក្រុមកសិករសេចក្តីព្រៀងច្បាប់នេះមានមេត្រាជាច្រើនដែលគៀបសង្កត់ពួកគាត់នៅក្នុងសន្និសីទកសែតនាថ្ងៃទី 7 ចែងដីដាំដុះរបស់ខ្លួនបានតាមចិត្តចង់ទៀតឡើយដោយត្រូវដាំទៅតាមការកំណត់ពីស្ថាប័នពាក់ព័ន្ធចំណែកតំណាងសហគមន៍កសិកម្មខេត្តស្វាយរៀងលោកស្រីយូសុផុនយល់ឃើញថាខ្លឹមសារនៃច្បាប់នេះមានភាពស្មុគស្មាញដល់កសិករខ្នាតតូចដូចជាតម្រូវឲ្យកសិករមានវិញ្ញាបនបត្រចុះបញ្ជីការចុះបញ្ជីនេះលោកស្រីយូសុផុនយល់ថាត្រូវចំណាយពេលច្រើនហើយពិបាកចំពោះកសិករព្រោះថាពួកគាត់មិនសូវមានចំណេះដឹងទេក្រុមកសិករនៅតែរក្សាជំហរ
ដំណឹងនាងល្ងាចថ្ងៃពុធនេះថាការរៀបចំសេចក្តីព្រាងច្បាប់នេះត្រូវផ្អាកសិនបើតាមក្រសួងកសិកម្មការសម្រេចនេះត្រូវបានធ្វើឡើងដើម្បីពិនិត្យឲ្យឃើញពីភាពចាំបាច់និងអនុលោមតាមអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន